ទៅដល់បរិបូរដល់សវត្ថិភាពគ្មានអ្នកណាឈ្នះមានអ្នកណាចាញ់ទាំងស្មើគ្នាចាំមើលពីហ្គេមទៀតតើក្រុមណាជាអ្នកឈ្នះសួរមតិអំពីតំណាងតារាកំ plaign 3របស់ប្រទេសកម្ពុជានីសានម៉ៅកំពុងស្ថិតក្នុងបន្ទប់សង្គ្រោះបន្ទាន់នៃមន្ទីរពេទ្យកាឡាម៉ែតដោយសារតែជំងឺបេះដូងនិងជំងឺសួតបើតាមការបង្ហោះរបស់អ្នកនាងជន់ច័ន្ទលក្ខណាប្រធានសមាគមសិល្បៈខ្មែរបានដឹងថាតារាកំ plaign រូបនេះមានអាការៈធ្វើទុកខ្លាំងជាហេតុធ្វើឲ្យគាត់ពិបាកដកដង្ហើមក្នុងនោះអ្នកនាងចនច័ន្ទលក្ខណាក៏បានយកអំណោយជាថវិកាមួយចំនួនជូនដល់ក្រុមគ្រួសារដើម្បីដោះស្រាយលើការព្យាបាលផងដែរគួរបញ្ជាក់ថាក្រៅពីនីសានម៉ៅមួយរយៈចុងក្រោយនេះតារាកំ plaign ចំនួនលោកមួយចំនួនកំពុងជួបប្រទះជីវភាពលំបាកនិងមានជំងឺដូចគ្នាជាក់ស្ដែងថ្មីៗនេះនីក្តឹបក៏កំពុងតែមានជំងឺធ្វើឲ្យស្រកសាច់ឈាមមើលសឹងតែមិនស្គាល់ផងដែរ